chú anh à gió say tai អរ័យដាក់ចឹងអត់ស៊ីគ្នាទេអត់ស៊ីឈ្មោះស្រស់ឈ្មោះអីគេសំភីគូឆ្មាមិនដឹងឈ្មោះប៉ុណ្ណាណាណាយ៉ាត់ឈ្មោះស៊ីសាយអឺដោដោដាក់ឈ្មោះអីគេអឺដាក់អឺដាក់អីគេអយ៉ាត់ឈ្មោះស៊ីសាយដាក់ឈ្មោះអូនពេញពេញអីចឹងទៅឲ្យព្រោះចឹងអាស្រស់ចឹងអីអូយបងអូនស្ដាយឯក្រូចមិញម៉មីមិនគួសោះផ្អែមស្ផែមទឹកស្ករជិះនេះអឺសញ្ញងសញ្ញងដឹងក្រូចមួយទៅអាណាតផ្អែមមែនទេអត់ដឹងហងគាត់ដឹងទេប៉ុន្តែអានេះផ្អែមទឹកស្ករសញ្ញងអើយស្ដាយមែនទេនេះម៉មីមិនគួសោះផ្អែមទឹកចៃមកគាត់ថាទុំហីនឹងគាត់ថាទុំហីសញ្ញងអីមើលនេះស្ដាយនេះបេះសាក់លបងបេះសាក់លបងតែទឹកដល់ហើយអូសញ្ញងឲ្យផ្អែមទឹកស្ករស្ដាយនេះឥឡូវនឹងស្ដាយក្រូចហ្មងអត់គួរឥឡូវសញ្ញងភ្លក់មើលនេះមកស្ដាយមែនទេណាមុនមុនប្រាប់អត់ជឿប្រាប់ជឿឯងបងផ្ដាបងនោះផ្អែមផ្អែមដល់ពេលមិនណាញ់អត់ជឿបងខ្លួនផ្អែមស្គរសញ្ញងអើយស្ដាយណាស់ជឿខាត់ស្បាយមិនខ្មិចទេចឹងស្ដាយក្រោយស្ដាយមុននេះឥឡូវយើងគួរខាត់ស្បាយឬគួរញ៉ាំឥឡូវភ្លក់មើលតើយើងគួរតបបន្ថែមខាត់ស្បាយឬផ្អែមឬស្គរចឹងញ៉ាំមើលអីកុហកទៅអីអូយលោកអូយតោះញ៉ាំអ่ะអឺសែមួយសែមួយសែមួយមកដល់ហើយអត់ឃើញមកញ៉ាំទេមកដល់មើលមកផងអីស្អាតមកអីជីអកកោះចឹងណាដេកគេអត់គៀថ្មិញប៉ែគៀថ្មិញប៉ាយគាត់ឲ្យជុំវិញមកជីចាញ់បោកម្ដងគេផ្ញើទុកសិនលងាទាំងថ្ងៃដាក់មកលងាមកបះរោមច្រងនេះក្រោយនេះខ្ញុំបានប៉ែលងាប៉ែលងាខ្ញុំបានទៅកាត់ស្បែកទៅត្រូវហើយអូយអរេចិត្តទៅខាត់ស្បែកចិត្តបងសញ្ញាទៅបោះចោលមកគេនេះទៅខាត់ស្បែកហើយមានមកបោះចោលមកគេទេនេះគាត់លឹតអាចូលចឹងខាត់ស្បែកល្អណាបងគាត់យ៉េឆ្នាំមកដែរតែអីសិនកូនឆ្មាសញ្ញាមកកូនឆ្មាដឹងកូនឆ្មាអីកូនពោសតាមកគេដែរកូនពោសតាអឺសញ្ញាមកមានដាក់ឈ្មោះអពុកគាត់ហើយអស់ហើយអាចូលអេងអាស្រោះហ្នឹងមែនសេដ្ឋីចឹងហើយដោឈ្មោះ3នាក់ហ្នឹងមែនហ្នឹងហើយតែនេះកំហេអត់ទៅកន្លែងដោតែនេះអឺនោះសិទ្ធៃបូនសិទ្ធៃស្រស់អឺខ្ញុំក៏ជឿដែរថាផ្អែមនោះគាត់នេះក៏ជឿដែរហ្នឹងហើយផ្អែមដល់កោអីផ្អែមឡើងងាផ្អែមឡើងកញ្ញែងខ្លួនផ្អែមឡើងញាក់ឬស្គល់មិញអឺបងស្រីនៅក្រៅរស់រាយណាស់អូយអូនឯងសម្បត្តិឯងលោកលេហិនតរកលេទិញលេប្រោយហេនតរកដាច់មកអីប្រោយអឺបងចង់ជួបអអសវ៉េមកអកទួអសោះទេអាណាត់គាត់ជួបកំហេបានកំហេជួបឥឡូវឲ្យគាត់ជួបអសោះទេអាណាត់គាត់មកសោះអ្ហាសោះនេះសោះអ្ហាសោះពុកដេកញ៉ាក់អានេះញុំណងនេះបងនេះនេះអសោះអត់ដេកញ៉ាក់ណាដេកញ៉ាក់វាពីសង្ហមវាទួយឡើងញ៉ាក់ទៅតាត់អសោះអ្ហាចាក់ឆ្លើយអសោះនៅរឹកសោះអ្ហាញ៉ាក់អសោះប្រយ័ត្នអត់លើបងអើយប្រយ័ត្នពុកញ៉ាក់អាអត់ហើយវាសង្ហមអត់ទេវាសង្ហមវាត្រជាក់ខ្លួនវាសន្សាយប្រភេទសត្វហ្នឹងដូចហាពួកហ្នឹងវាធ្វើអញ្ចឹងមែនវាញាក់យើងទាំងអស់ទៅហាវាររំទៀតជុំមានមានអាគេនាំគ្រឹះទៅទីទីទៅអមែនមែនអានេះញាក់ខ្ញុំញាក់ច្មោះមានអាគេមានអាគេនាំស៊ីទៅអត់អត់ EDM អា EDM មែនអូហើយជុំមានអត់មានអ្នកនាំទៅមកវាជិះរំមកអនុរំអត់ចាអនុមិញពងញាក់ដែរឃើញណាប្រឡែងនេះគេមានក្តីសុខគ្នាម្នាក់ម្នាក់ណាអ
ឲ្យបលេងតាំងពីអាណាតកូនសក់តថ្ងៃបលេងហើយឲ្យគ្នាស៊ីស្បៃឲ្យគ្នាស៊ីស្បៃឲ្យគ្នាស៊ីតកូនណែវាចូលត្រង់ប្រាច់ណារួចគ្នាលើហើយអូយលកជូតអានេះអានេះឈ្មោះស្រោះអាឆ្មាកត្រូបអានេះអានេះឈ្មោះជូអេងជូអេងជូអេងខ្ញុំទេស្រោះជូអេងគុំយ៉ាស្អាតធ្វើត្រង់ទេបងធ្វើត្រង់ឲ្យវារត់ណាណាអត់ទេអត់នេះថៃថៃថៃតាថៃតាយ៉ាថៃក្រាត់ជាប់អាចទៀតថាអឺក្រាត់ជាប់អាចទៀតជាប់បណ្ដោលីតាទៀតណាមួយទៀតអូណាហីគេមានបាត់មួយម៉ៅដូចជាបាត់ណាបាត់រំកំហើយអត់ទេហីគេមានអីយឺមហេនៅក្នុងហ៎ណាណាហីគេមានចង់ដឹងយីអូតណាចាំសួរបាយុអូយអូយអូយងល់ងល់ញញងល់ងល់វាលូតវាលូតមែនវាលូតមែនទៅលូតក្បែរងល់ទៅទឹកបាត់ដកបាក់បានសាច់ហូបអត់បើអូនហ្នឹងនិយាយមែនណាបងស្រីក៏ក្បិនណាអូនអូនក៏ទៅក៏ក្បិនណាក៏ថាអូនអូនចាំតិចនិយាយសិនចាំចាំបើកនិយាយសិនណាក៏ថាអូនអូនឯងណាអូនឯងនាំដងដល់អូនឯងអូនឯងបានផលហ្មងអូនឯងនាំដងដល់ឯងបានផលហ្មងនិយាយទៅណាអានេះនេះទូជឹងប្អូនផាយុទីនេះទូជាអូនផាយុទីនេះប្អូនផាយុប្អូនពៅផាយុអ្ហ៎អាប្អូននៅក្បែរកលៀនគាត់រ៎ទូជាងទៀតគាត់ថាអូនឯងដាំដូងហ្នឹងតើអូនឯងមានសថ័យទេសាដូងហ្មងនេះបងពងសថ័យហីនេះបងនេះពងសថ័យទេសាដូងហ៎បងនេះហ្នឹងបងហ្នឹងនេះបងនេះអឺតេងថែមួយទៀតមកដាក់ឈ្មោះស្រីញុងអើយបងមានហីមានគួនដែរបងតែខ្ញុំបាក់ដាក់ច្បាក់បាក់ដាក់ច្បាក់ទេហៀដាក់ឈ្មោះស្រីញុំចុះខ្លះផងហើយអានេះឈ្មោះស្រីថៃអានេះឈ្មោះជូអេងនេះឈ្មោះអសរមអូចាជំនអសរតែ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 បារាអសរលេខមកកើកមកអសរលេខចាំដល់ឯកែញ៉ាហូតមកអាសូចង់និយាយមកមើលណោះខាងលើល្អអសរអសរទោះប្រឡាក់អាចដូច CEO ដែរចង់ហ៎អាចចង់ឲ្យការញាក់ភ័យមកខាងមកបាញ់ដាក់ឈ្មោះអត់ទេអូយមួយអូយមកមកមកគេមកគេអូយមកគេអាចឲ្យភ័យឯងចង់ឲ្យការភ័យសោះភ្នួងដឹងថាចេះរល់ល្អឲ្យយាយអាចសោះតែជាមកញោមកាន់តែដាក់កាន់ដងតំណងណាចង់ហ៎ប្រវាយអឺអត់ដូចអាចសោះនេះមែនតែបងចង់សលើកលែងដល់ប្រវាយចាំបងនោះណានោះឯងសោះដល់គ្រប់ណាអត់ឥឡូវយាយមកធ្វើសកលពាក់ម្នាក់ឈុតហ្មងហ្នឹងមែនទេបើខ្ញុំនិយាយខុសនេះអាចចប់ក្តិតមែនខ្ញុំអាចមិនដុំអាចណាទេនេះគ្នាសោះហ្នឹងទូចអោផ្លោកផ្លោកគ្នាសោះហ្នឹងអូយចុះតើសោកផ្លោកខ្មៅដូចអញដែរអូយមនុស្សខ្លាចនិយាយទៅគេមិនចង់ដឹងមិនចង់លឺតែលក្ខណៈថាអូអីគេប្រកាអើយប្រការំយល់កាសញ្ញងអត់តន់តុំទេចឹងកុំផ្លាញ់ទេតុំហើយតែគាត់អត់តន់ផ្អែមខ្លាំងទេចឹងចាំផ្អែមខ្លាំងជិះបេះតន់ឡានហ្នឹងតន់អត់ទេម៉ាមីបេះអត់តន់ម្សិលមិញហើយម៉ាមីបេះមកគ្រាប់ខាតហើយចាំឲ្យតុំខ្លាំងចាំបេះម៉ាមីអត់កណាញ់ទេខ្ញុំមិនចង់ហូបទេមានណាខ្ញុំហូបថ្ងៃមុនមិនអស់បន្តែងចង់និយាយថាតុំទុកអូយអីចៃស្អីលោកអើយមកកេះទៅក្បាលអីចោះអាយ៉ាក្បាលហ្នឹងអត់សំខាន់វាអត់តុំមិញបេះមកគ្រាប់មិញអស់មកគ្រាប់អីហ្នឹងតន់មែនតែវាមិនតន់ទុំតន់តែវាតន់ទុំអត់ទុំមែនវាតន់តន់តន់ដល់តន់ទុំហ្នឹងមានក្រហមឆ្អិនឆៅអើយ៉ាចុះមកជុំ
ទៅទូឆាតិចមើលកៅណាមកខាងមុខខ្ញុំនេះនេះផ្កាស្អាតណាមកខាងមុខដឹងកន្លែងទៅណាវាកាត់មួយឆ្វែឆ្វែអូយផ្កាស្អាតណាលោកអើយមិនថាផ្កាឯងបោកផាវៃទៅរីក្នុងសួននេះផ្កាមលីងក្តាំងងារដូចជាមិនត្រូវបាយធម្មជាតិឯផ្កាដែរបើផ្កាក្តាំងងារគ្មានអ្នកដឹងថៃបើគ្មានអ្នកកាយីហូបក្រអូបពេលថ្ងៃកាជីបកាចង់រៃដងធំអូនមិនមែនដងអូក៏បើនេះដងធំអូនមិនមែនអូសម្រត់ដឹងទេបងខ្ញុំឆ្លៃក៏មិនបត់តនទេដងធំមិនមែនដងហ្នឹងទេអូនអូយបងហើយចុះបើអូនទឿហ្នឹងឲ្យអូនដាំដងធំមិនបងនេះអូនចង់ប្រាប់បាយអញ្ចេះឥឡូវដេសាអីសញ្ញុំក៏អត់ដឹងរឿងសញ្ញ ாய் មិនប្រាប់គេថាមមីនេះទិញដីនេះបងអដុំធំឥឡូវបាក់ញោមឲ្យបាយមើលបាយមើលបាយចាំមើលបាយកុភិចភ្នែកបាយតាភិចភ្នែកបាយនឹងរឿងមួយខ្ញុំហ្មងឯងនេះបងនេះអូក្តៅក្តៅក្តៅគាត់ប្រចាំងនេះប្រចាំងនេះគាត់មើលទៀតអាណាអាលុតបាត់គោមិនដើមតរ៉េទេណាបងនេះទៅដោះគោមិនតរ៉េទេណាបងនេះបងនេះនេះបាយឃើញដុំធំហ្មងបងឃើញហ៎បាទបងឃើញដុំធំនៅបងនិយាយទៅបងបងបងឃើញនៅបងនៃចកានេះដាំដងបងឥឡូវបងឃើញនៅបងខ្លែមួយអានោះពីរបងឃើញនៅបងអត់ទុនសាយប្រមាណមកមីទុនសាយ4អូនញី2ឈ្មោល2នេះអបងឃើញនៅបងដូមធំគូហ្នឹងបងហើយអូនទឿហ្នឹងបែរមិនដល់ហេអាដីជាប់ហ្នឹងអូនតិញហ្នឹងអូនតិញតិចទៀតប្រីទៅហ្នឹងឯងនេះអានេះបងដូមនេះនេះបងនេះអានេះដូមមិនអូនបែរដល់ព្រោះអូន1ម៉ែត្រ52ហ្នឹងបងទៅដាំដូមធំហ្នឹងទៅដាំចោលចឹង1ម៉ែត្រ52ហ្នឹងបងនេះអានេះសេរីទឹកខ្មុំអានេះតូមហើយបងសេរីទឹកខ្មុំមកនេះអានេះអានេះតូមហើយតែនេះតូមហ្នឹងតូមហើយអាហ្នឹងតូមហើយ100ស៊ីមរៀតូមហ្នឹងនេះអូអានោះក៏ទុំនោះឥឡូវក៏ទុំនោះឯមុនធំម៉ៃមិនធំបើអូនជឿតែអានេះទុំអត់ទុំឯងរបកធំឥឡូវជឿទៅទុំអត់សាយងអាណោះទៅទុំសាយងចង់បែបនេះអត់ទេរបកធ្លារបកធ្លាជឿទុំថាទុំហើយសាយងបែចាបែតទៅរបកធ្លាទុំឯងខំឥឡូវឲ្យហ្វេនមើលថាទុំមិនទុំទុំមែនបែមកចុយយ៉ាក់ប្រោយអូយគាត់បាក់ក្លាសេឲ្យស្រួយទៀតអូចាញ់3ទៀតអូយមួយទៀតមួយទៀតឯងអូយអូយអូយអានោះធំណាស់នោះអានោះអានោះធំណាស់អានោះធំណាស់ធំណាស់មិនធំខ្លាំងអាណាអាណាអាណាអា3នេះធំខ្លាំងយីគេនេះទៅសំនេះទៅជិះប្លុកអឺដងខ្ចីនឹងធំបានថ្លៃនេះនេះប្លុកទៅទៀតហ្នឹងឯងដឹងហើយមែនទេចង់និយាយចេះចង់និយាយថាអាដងពួកអាដងនេះហ្នឹងអាដងយីហូបហ្នឹងអាដងយីហូបមកគ្រុកសិនចុះគ្នាមកគ្រុកសិនណាអូហោឡើងចូលមកលប់សិនក្រៅក្រៅជិះចុះសិនចុះសិនចុះចុះអូយអូនតខាល់មកតាមតិចមកអូននេះភ្នែកធ្លាក់លែងជាងក្រៅបាត់ឡើយហ្វេនលេងស្រឡាញ់លើ friend ឆ្លိုင်းរត់ស្អីស្អាតស្អាតយើងមិនស្អាតក៏ឈប់មើលយើងលើស្មាត់